ជាទស្សនវិជនជាទីមេត្រីនីវៀមមួយទឹករបស់សហរដ្ឋអាមេរិកដែលបំពាក់ទៅដល់មីស៊ីលប៉ាឡេស្ទីននុយក្លេអ៊ែរហើយមានឈ្មោះកាត់ថា SSBN បានទៅដល់ប្រទេសកូរ៉េខាងត្បូងហើយហើយនេះគឺជាលើកដំបូងបំផុតដែលនីវៀមមួយទឹកនេះបានទៅដល់ប្រទេសកូរ៉េខាងត្បូងរៀបចាត់តាំងពីឆ្នាំ1980មកនេះតាមការជិះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP មន្ត្រីជាន់ខ្ពស់អាមេរិកមួយរូបបានប្រកាសឲ្យដឹងនៅថ្ងៃអង្គារនេះថាជីលឺដំបូងកត់ចាប់តាំងពីទស្សវត្សឆ្នាំ1980នាវាមួយទឹកមួយគ្រឿងរបស់សហរដ្ឋអាមេរិកដែលបំពាក់ដោយមីស៊ីលប៉ាលេស្ទីននុយក្លេអ៊ែរឬហៅកាត់ថា SSBN កំពុងស្ថិតនៅប្រទេសកូរ៉េខាងត្បូងនេះបាទតាមការចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី18ខែកក្កដាឆ្នាំ2023មន្ត្រីសម្របសម្រួលកិច្ចការ Indo-Pacific នៃក្រមប្រឹក្សាសន្តិសុខជាតិអាមេរិកលោក Kurt Campbell បានប្រកាសពីដំណឹងខាងលើនៅក្នុងឱកាសដែលរូបលោកកម្ពុងស្ថិតនៅក្នុងទីក្រុងសេអ៊ូលដើម្បីចូលរួមកិច្ចប្រជុំលើកទី1នៃក្រុមប្រឹក្សាពិគ្រោះយោបល់នុយក្លេអែជាមួយនឹងមន្ត្រីកូរ៉េខាងត្បូងដែលផ្ដោតទៅលើការស្រាវជ្រាវពិនិត្យវិធីសាស្ត្រឆ្លើយតបនៅក្នុងករណីសង្គ្រាមនុយក្លេអែទៅឡងជាមួយប្រទេសកូរ៉េខាងជើងសហរដ្ឋអាមេរិកបានសັນយាបញ្ជូននាវាមុជទឹកបំពែមីស្ទឺនុយក្លេអែ SSBN មកកាន់កូរ៉េខាងត្បូងនៅក្នុងសិក្ខាថ្លែងការរួមដែលត្រូវបានប្រំព្រៀងគ្នារវាងប្រ ប្រធានាធិបតីអាមេរិកលោក Joe Biden កំពុងកិច្ចប្រជុំកំពូលរវាងមេដឹកនាំទាំងពីរនៅទីក្រុង Washington កាពីខែមេសានៅក្នុងការព្រមព្រៀងគ្នានោះគឺរួមមានការបង្កើនការបំលាស់អាវុធយុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិកមកកាន់ឧបទ្វីបកូរ៉េគួរបញ្ជាក់ផងដែរថាកងទ័ពជើងទឹកអាមេរិកកំពុងធ្វើប្រតិបត្តិការនាវាមួយទឹកប្រភេទ SSBN ចំនួន14គ្រឿងដែលមួយគ្រឿងមួយគ្រឿងអាចផ្ទុក missile Trident 2 D5 ចំនួន20គ្រាប់ហើយ missile នេះមួយ មួយអាចបញ្ជូននៅក្បាកក្របនុយក្លេអែរហូតដល់18គ្រាប់ទៅកាន់កូនដៅនៅចម្ងាយអតិបរមា12000គីឡូម៉ែត្រពួកនេះវា SSBN របស់អាមេរិកធ្លាប់ធ្វើការបំពេញទស្សនកិច្ចទៀងទាត់ទៅកាន់កូរ៉េខាងត្បូងកាលពីកំឡុងទស្សវត្សឆ្នាំ1970ប៉ុន្តែបានបញ្ឈប់ទៅវិញនៅឆ្នាំ1981ដោយឡែកកាលពីខែមិថុនាកន្លងទៅនាវាមួយទឹកអាមេរិកមួយគ្រឿងដែលដើរតាមពលនុយក្លេអែដែលបំពាក់មីស៊ីល Cruise ឬហៅកថា SSGN ក៏ត្រូវបានបញ្ជូនអាច បំពេញទស្សនកិច្ចនៅកូរ៉េខាងត្បូងផងដែរ។បរិយមេកុងឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយមេកុងឡែនផ្ដំជីវិតរីករាយនិងជោគជ័យនៅទីនេះ។